ខាត់ខ្លួនប៉ូលីសសេដ្ឋកិច្ចម្នាក់នៅច្រកព្រំដែនភ្នំដិនក្រោយផ្ទុះអាវុធជាមួយកយចល័តប៉ូលីសសេដ្ឋកិច្ចម្នាក់ប្រចាំការនៅច្រកទ្វារអន្តរជាតិភ្នំដិនស្រុកគិរីវង្សខេត្តតាកែវត្រូវបានកម្លាំងចម្រុះខាត់ខ្លួនយកមកស្នងការដ្ឋាននគរបាលខេត្តដើម្បីសួរនាំក្រោយបង្កការផ្ទុះអាវុធជាមួយកយចល័តនៅយប់ថ្ងៃទី1ខែកក្កដាឆ្នាំ2023នៅក្បែរច្រកទ្វារអន្តរជាតិភ្នំដិនប្រភពព័ត៌មានពីសាក្សីនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនមានការផ្ទុះអាវុធតំណងមានការកាច់កងគ្នារវាងកយចល័តនិងប៉ូលីសសេដ្ឋកិច្ចប្រចាំការនៅច្រកព្រំដែនរួចឃើញមានរថយន្តដឹកទំនិញសំពីងសំពងជាច្រើនគ្រឿងនៅទីនោះប្រភពដដែលបង្ហើបថាតំណងខាងប៉ូលីសសេដ្ឋកិច្ចរកស៊ីកាងរថយន្តដឹកទំនិញហើយមិនព្រមបង់ពន្ធទៅកយចល័តទៅបានជាកើតមានចំនួនរហូតមានការផ្ទុះអាវុធទៅលើកយចល័តបែបនេះទៅបច្ចុប្បន្នមានរថយន្តដឹកទំនិញ6គ្រឿងត្រូវបានយកមករក្សាទុកនៅស្នាក់ការកយនិងរដ្ឋកោខត្តកែវដើម្បីដោះស្រាយជុំវិញករណីខាងលើលោកស៊ុនឆាយប្រធានសាខាកយនិងរដ្ឋកោខត្តកែវបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី3ខែកក្កដាថាការងារនោះគឺបានធ្វើអនុលោមភាពហើយម្យ៉ាងប៉ូលីសសេដ្ឋកិច្ចប្រចាំការនៅច្រកនេះបានផ្ទុះអាវុធមកលើកយព្រោះគាត់ជាអ្នកកាងរថយន្តដឹកទំនិញពេលយប់ចំណែកលោកឧត្តមសេនីយ៍ត្រីហ៊ុនសុខេនស្នងការរងទទួលផែនព្រមត្តននៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានឲ្យដឹងថាករណីនេះជំនាញលោកកំពុងដោះស្រាយនិងមានវិធានការតាមនីតិវិធីជំរាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក